ជាខ្លាំងនៅពេលដែលគេដើរលេងតែពីរនាក់អញ្ចឹងគេមានអារម្មណ៍មិនទៅណោះហើយសប្បាយអត់បើសម្រាប់ខ្ញុំវិញនេះលើកទី1ដែលខ្ញុំដើរដោយបែកម៉ាក់ប៉ាអត់មានបងប្អូនទៅជាមួយដើរតែពីរនាក់មានអារម្មណ៍ថាមួយយ៉ាងតែរៀងស្ងាត់បន្តិចអត់សូវមានអ្នកនិយាយលេងអត់មានអីណាព្រោះតែពីរនាក់ហើយប៉ះចំដៃគូដៃកង់ខ្ញុំនោះអត់សូវចេះនិយាយខ្ញុំនិយាយតែឯងបដ ாய் និយាយទៅហើយយើងចេះពពោះគេនិយាយណាពពោះបើកឡាននេះគេងលក់អីទៅចាអត់បានទេអញ្ចឹងខ្ញុំនិយាយរហូតពេញពេញដល់កំពង់សោមពីកំពង់សោមដល់ពេញនិយាយតែឯងនិយាយនិយាយនិយាយដល់កន្លែងញ៉ាំបាត់គឺអឺមីសួរខ្មៅដែលគេល្បីហ៎អ្នកទាំងអស់គ្នាហើយមីសួរខ្មៅនេះខ្ញុំយកអាពិសេសអញ្ចឹងមួយចាន15000តែអឺពីរអ្នកខ្ញុំញ៉ាំអស់3ចានអញ្ចឹង45000ចាហើយធម្មតាគេចាក់ទឹកកាពិចូលតែពីរអ្នកខ្ញុំចាអត់ចេះញ៉ាំទេបានតែទឹកត្រីដែលគេឲ្យនឹងហើយបន្ទាប់មកទៀតក៏ដើរមកកាច់ឆុងយើងមានធូបផងយើងមានគយផងចាពីរអ្នកនេះ fan គយដៃគូដៃកង់ត្រូវគ្នាណារឿងផឹកស៊ីនឹងចាតែផឹកបានតែតែផ្លែឈើអីណាតិចច្រឡំដាក់កាហ្វេអីសើតែដល់កហើយនិយាយអត់ចាញ់ទេដឹងបែកវិលពេញនឹងហ្មងហើយបន្ទាប់មកទៀតដើរផ្សារធ្វើដូចខ្លួនឯងស្ត្រីមេផ្ទះចឹងណានិយាយទៅចាទិញហើយយកទៅឲ្យគេធ្វើឲ្យទេហើយបើក្តាមជ្រក់ក្តាមប្រៃនេះវិញអូយចំណូលចិត្តស្លាប់ហ្មងខ្ញុំនិយាយថាចូលចិត្តចូលចិត្តខ្លាំងខ្លាំងហ្មងណាហើយបន្ទាប់ពីយើងដើរផ្សារអឺនោះហើយក្តៅយើងត្រូវការតិចតិចយើងចូលអឺផ្សារទំនើបគេម្ដងចានិយាយទៅដើរមួយថ្ងៃអត់ទាន់ដល់អឺឆ្នេរសមុទ្រអត់ទាន់ដល់អីទេចាឡើងបណ្ដាយបណ្ដោយអារម្មណ៍តាមអឺការចង់អញ្ចឹងណាដើរនេះដើរនោះអញ្ចឹងទៅទៅមកដល់សមុទ្រនេះចាម៉ោង7:02ដល់កហើយអ្នកមកលេងសមុទ្រនេះហើយបាគាក្តាមដែលពួកខ្ញុំបានទិញនេះញ៉ាំបានតែបន្តិចទេតិចទៀតទៅឃើញអីដើរកាត់មុខនឹងចាប់ផ្ដើមហៅហើយហៅអត់មានអស់អាលួហេហើយទឹកត្រីកកងនេះគេចង់បញ្ជាក់ថាម៉ែក្មេកគេអ្នកដាក់ឲ្យចាបាយហ្នឹងក៏ម៉ែក្មេកអ្នកដាក់ឲ្យដែរចាអញ្ចឹងម៉ែក្មេកគាត់ស្មើនឹងម៉ាក់ខ្ញុំចាអញ្ចឹងបាយទឹកត្រីកោះកុងគឺយកមកពីផ្ទះហើយសម្រាប់មឹកអាំងយើងមកដល់នឹងហើយអត់ញ៉ាំមឹកអាំងគឺអត់កើតទេចាអឺអត់បានហ្មងហើយនេះឲ្យតែគេដើរកាត់បកងប៉ាក់ចា30000ហើយមិនថាចង់ទិញតិចទេតែមនុស្សតែប៉ុណ្្នឹងគ្នាហើយរបស់ញ៉ាំនឹងពេញញ៉ាំអត់អស់ទេហើយបន្ទាប់មកលហុងបុកទៀតហើយអញ្ចឹងមានន័យថាអាក្តាមហើយបកាមិញហ្នឹងគឺតែយកមកដល់ផ្ទះវិញចាលូកតាអាគេដើរកាត់នឹងថ្មីថ្មីហ្នឹងហើយបន្ទាប់ពីញ៉ាំហើយអូយសម្រាកហត់ខ្លាំងណាអ្នកអង្គុយនេះហើយអ្នកបើគេមិនសូវហត់ទេអ្នកអង្គុយបានហត់ហត់នឹងនាំគេនិយាយហ៎អ្នកនរគ្នាអញ្ចឹងត្រូវការគេងសម្រាប់យកកម្លាំងត្រូវកំដរនិយាយទៅវិញទៀតពួកអីនៅពីកំពង់សោមទៅដល់ភ្នំពេញទៀតដល់យូរណាចាហើយនេះបាយបាយហើយកំពង់សោមទៅភ្នំពេញវិញរលុយដើម្បីមកលេងឯងទៀតណាដល់ភ្នំពេញបាទបាយបាយ។